បាទសួស្តីបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបដោះលេខកូដហើយនឹង Google Account Oppo A38 ដែលជា model ថ្មីទើបតែចេញតោះយើងតាមដានបងប្អូនគ្នាជាដំបូងគឺយើងត្រូវបិទម៉ាស៊ីនយើងចុច volume នេះហើយនឹង volume តម្លើងសលេងជាប់ចុចភ្លើងមួយយើងចុចពីរហ្នឹងហើយយើងយកពាក្យ restart យើងអូសទៅលើមក restart rồiយើងចុច volume ដកសលេងឲ្យជាប់នេះគឺវាចូល recovery mode ហើយនេះជាដំបូងគឺយើងត្រូវដោះលេខកូដវាចេញសិនយើងរើសយកភាសាអង់គ្លេសហើយ format data នេះលេខកូដគឺវាបានបង្ហាញយើងហើយយើងចុចលេខកូដមក22 20 20 20 20 គុតហើយយកពាក្យថា format នេះវាកំពុងដោះលេខកូដហើយអូខេតែប៉ុណ្ណេះគឺយើងដោះលេខកូដបានជោគជ័យហើយយើងរងចាំវាសិនបាទពេលនេះគឺយើងដោះលេខកូដបានជោគជ័យហើយនៅទៅ Google Account មកតង់ទៀតតោះយើងចាប់ដើមបងប្អូន